បើសិនជាយើងនៅឆ្នៃពីព្រះអង្គមិនចង់ស្គាល់ព្រះចិញ្ចាមិនស្វែងរកសេចក្តីពិតយើងវិញ្ញាណទៅហើយយើងឯកោស្មានបន្ទូថាខ្ញុំជាទាំងពីដើមដំបូងទាំងពីលោកអាដាមនិងយើងអេវ៉ាគ្រប់ប្រទង់ពីបាបមនុស្សយើងមិនចង់ជួបព្រះចិញ្ចាយើងមិនស្វែងរកសេចក្តីពិតយើងមិនចង់ស្គាល់ព្រះចិញ្ចាយើងនៅឆ្នៃពីព្រះអង្គពីព្រោះយើងចង់ពឹងផ្អែកលើខ្លួនឯងយើងចង់ពឹងផ្អែកលើបុណ្យកុសលលើកម្លាំងកាយកម្លាំងចិត្តរបស់ខ្លួនឯងយើងមិនសុខចិត្តពឹងផ្អែកលើព្រះណាមួយអញ្ចឹងយើងប្រៀបដូចជាកូនឈាមនៅក្នុងអត្តបណ្ដំណាឡានៅក្នុងនេះកូនឈាមដែលតំពត់វងវែងហើយពីព្រោះបានសន្តិរិញគៀឆ្នៃពីព្រះចិញ្ចាគ្មានណាគុតពីព្រោះព្រះអង្គជាប្រពន្ធនៃជីវិតហានន្តិសិកដែលស្រឡាញ់នឹង3មេតាកាណាដូច្នេះបានសន្តិរិញនៅឆ្នៃពីព្រះអង្គយានឯកោហានន្តិនឹងឆ្នៃពីគេដែរដូចកូនឈាមដែលវងវែងឆ្នៃពីវងឈាមបើហាក់ជាបាត់ពីសោតនេះល្អដែរមិនយ៉ាងបានសន្តិព្រះចិញ្ចាអនុញ្ញាតឲ្យយើងឆ្នៃពីព្រះអង្គដូចជាមានប្រយោជន៍សម្រាប់យើងដែរហើយយើងដកពិសោធន៍ថាបើសិនជាយើងនៅឆ្នៃពីព្រះអង្គមិនចង់ស្គាល់ព្រះចិញ្ចាមិនស្វែងរកសេចក្តីពិតយើងវិញ្ញាណទៅហើយយើងឯកោយើងដូចជាមិនសូមមានអំណរសប្បាយប៉ុន្មានទេតាមពិតមែនប៉ុន្តែព្រះចិញ្ចានៅក្នុងអង្គព្រះបុត្រារបស់ព្រះអង្គគឺនៅក្នុងអង្គព្រះយេស៊ូវព្រះចិញ្ចាមិនបានបោះបង់ចោលមនុស្សទេព្រះអង្គយើងមកគ្រប់យ៉ាងហានានព្រះអង្គប្រៀបទៅជាគុកគង្វីលមែនទេដែលស្វែងរកគុណឈាមដែលវងវែងបាត់ហានានគុកគង្វីលនេះទៅជាខិតខំមែនទែនព្រមប្រែងពីព្រោះទៅឆ្នៃហានានស្វែងរកគុណឈាមតាមផ្លូវប្រហែលជាតាមផ្លូវនេះប្រហែលពិបាកដែរតាមផ្លូវដែលគុកគង្វីលទៅរកគុណឈាមប្រហែលជាមានចោលចោលផ្លន់ឬប្រហែលជាក្តោតណៃហើយនឹងប្រហែលជាអត់សមមានទឹកតាមផ្លូវដែរដូច្នេះគ្រូកង្វីលមានបញ្ហាមានទុក្ខលំបាកជួបប្រទះនឹងឧបសគ្គជាច្រើនមុននឹងខើញក៏ខើញកូនឈាមដែលវងវែងគឺព្រះយេស៊ូវផ្ទាល់យ៉ាងមកនៅលើផាន់ដៃនេះហើយនឹងព្រះយេស៊ូវអស់កម្លាំងលើវៃព្រះយេស៊ូវរងទុក្ខលំបាកជាច្រើននំបាយសង្គមនៅលោកមែនពេតមែនហើយព្រះយេស៊ូវនឹងនិសំដែងអំពីព្រះជាម្ចាស់មកហើយថាព្រះអង្គទៅជាស្រឡាញ់យើង